ចាបងប្អូនអាប៉ែមួយនេះពិតជាខូចមែនទែនបងប្អូនគេកំពុងតែពូនដីតាមភ្លឺស្រែមានណាគាត់ទៅកាប់អស់ហូរទឹកគេអស់លេងមានណាធ្វើស្លាប់អាប៉ែនេះខំយកដីមកបិទវិញហើយអាប៉ែនេះធ្វើស្លាប់ធ្វើមិនដឹងមានណាគាត់ដើររោដើររោហើយមកមើលប៉ែពីរនេះពងស្ទុងស្រូវស្ទុងស្រូវមានណាក្មេងនេះលាត់សឡុងនោះឡើងទៅលើនោះដើររោតោះបើរោឃើញនៅលើអូនអើយ ដើររកឈ្មោះខកែគ្នាដើររកសរងមិនឃើញមកក្មេងនឹងនៅលើធ្វើមិនដឹងហើយបើអាប៉ែនោះវិញជាចោលមានណាបងប្អូនគេតាមវាយតាមអីបោះភួយបោះអីមានណាបន្លំធ្វើជើងមនុស្សក្នុងដីណាមានណានោះគេមកវាយមានណាដកមកមានណាអឺខោសំមានណាមួយនោះនៅហ្នឹងឯងដាក់ថែមអីបើប៉ែនេះវិញពងស្ទូចត្រីស្ទូចត្រីមានណាក្មេងនោះធ្វើបាបដាក់ភ្លើងនៅក្នុងអាកធុងគាត់អង្គុយនឹងមានណាដាក់ប៉ក់អូយក្តៅអូយក្តៅអូយក្តៅ អូយក្តៅណាស់ក្តៅណាស់។